ឡើយឬស្យ៉ាហេឬស្យ៉ាអោណាចិត្តខ្មៅខោខើម្លេះណាអើអើយម្លេះណាអោណាតាមមកតាមមកដំពីគ្រួសារពពអោណាតាមកតាមកសន្តិបង្កងកងកាមាយតាមកដំពីគ្រួសារពពព្រាត់ម្ដាយព្រាត់បងព្រាត់ទាំងគូគប់ហេដល់ដំទូហាត់ហេអីលោហាត់អីអរណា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 ផ្លៃណាបង្កងកងកាមាយឲ្យខ្ញុំឈឺចាប់ខ្លោចសាអីអរណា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 ផ្លៃណាបង្កងកងខ្ញុំឈឺចាប់ខ្លោចសាជួនឈ្លីតិចទីទុកតំទាំងប្រានហេទាំងប្រានរៀបលោកសាមានបំពីនឬស្យាហេអីរបែកស្រាំហេបែកស្រាំបង្កងកាមាយចងចាំតែសងសឹកអើយអើយសងសឹកហើយអរណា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 ផ្លៃណាបង្កងកងកាមខ្ញុំអាចញ៉ាត្រូវតែសងសឹកហើយអរណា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 ផ្លៃណាបង្កងកងកម្មខ្ញុំអើយខ្ញុំមិនអាចញ៉ាត្រូវតែសងសឹក